មកយ៉ាងនេះយើងឃើញថាមានការផ្ទុះខ្លាំងមែនតើទៅលើរឿងកូនប្រសាស្រីហើយមានការវេកញែកពីរឿងបងថ្លៃនិងម្ដាយក្មេកប៉ុន្តែខ្ញុំចាប់អារម្មណ៍ថាចំណុចដែលឪពុកម្ដាយក្មេកឬក៏បងថ្លៃហ្នឹងអត្តចរិតរបស់គាត់ហ្នឹងប្រហែលជាអាចមាននៅក្នុងខ្លួនរបស់យើងទាំងអស់គ្នាដែរប៉ុន្តែវាមាននៅក្នុងរូបភាពផ្សេងជំរឿនតិចតួចខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាជាងជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍ម្ដងទៀតមកកាន់ podcast ពិចារណា EP ទី39ដែលថ្ងៃនេះយើងមកជជែកគ្នាបន្តិចអំពីរឿងកូនប្រសាស្រីដូចថាឃើញបងប្អូនផ្ទុះនៅការគ្រប់គ្រងច្រើនខ្លាំងមែនតើប៉ុន្តែខ្ញុំក៏មានចំណុចខ្លះខ្លះចង់លើកយកមកចែករំលែកព្រោះមែនតើខ្ញុំកាលពីក្មេងក៏កើតតន់ដែរចំនួនដែលគេចាក់ប្រចាំងដំបូងនៅក្នុងទូទស្សន៍ណាប៉ុន្តែកាលហ្នឹងខ្ញុំអត់សូវបានមើលជាប់លាប់ទេដោយសារតែខ្ញុំមានម៉ាគាត់ហាមមែនតើគាត់រង់មើលរឿងហ្នឹងឯងព្រោះគាត់ថាវាហាក់បីដូចជារំលឹកពីអតីតកាលរបស់គាត់ធ្វើឲ្យគាត់នឹកឃើញរឿងរ៉ាវជីវិតរបស់គាត់ដែលជាកូនប្រសាស្រីដែរអញ្ចឹងខ្ញុំគិតថាសាច់រឿងហ្នឹងដែលសារតែយើងដឹងថាជារឿងពិតរបស់លោកជំទាវលឹមជូហូហើយខ្ញុំគិតថាមានស្ត្រីខ្មែរយើងច្រើនដែលគាត់ធ្លាប់ជួបនៅបបិសោតសារៀងសារៀងហ្នឹងជាពិសេសគឺជីវិតរៀបការបន្ទាប់ពីចប់ពីសម័យប៉ុលពតមកអញ្ចឹងពីក្មេងគឺមើលអត់សូវបានជាប់លាប់ទេប៉ុន្តែពេលដែលខ្ញុំមើលឥឡូវវិញខ្ញុំអត់បានមើលរឿងពេញដែរប៉ុន្តែឃើញមានបងប្អូនគាត់កាត់ច្រើនយកមកប្រហោះនៅក្នុង Facebook ក៏មើលបានឈុតខ្លីៗហ្នឹងមើលឥឡូវគឺថាមានអារម្មណ៍ថារឿងរបៀបថាដូចអត់ខឹងជាមួយនឹងម្ដាយក្មេកមួយបងថ្លៃហើយឃើញថាតួស្រីនេះគឺគាត់ជួបរឿងអយុធធម៌ច្រើនខ្លាំងមែនតើហើយមើលឈុតខ្លះគឺថាយំទៀតអញ្ចឹងគឺសាច់រឿងហ្នឹងវារៀង relate ឬក៏វាពាក់ព័ន្ធនឹងជីវិតទូទៅរបស់មនុស្សច្រើនណាជាពិសេសទាំងការរស់នៅរួមគ្នាជាគ្រួសារការរៀបការការមានដៃគូជីវិតក៏ដូចជារឿងម្ដាយក្មេកមួយកូនប្រសាររឿងសាច់ថ្លៃអីអញ្ចឹងទៅអញ្ចឹងខ្ញុំចង់ចែករំលែកបន្តិចតាក់ទងជាមួយនឹងរឿងការរៀបការការជ្រើសរើសដៃគូជីវិតហើយបន្ទាប់មកខ្ញុំនឹងនិយាយពីចំណុចមួយរបស់ម្ដាយក្មេកនិងបងថ្លៃហើយហេតុអីបានយើងទាំងអស់គ្នាអាចនឹងមានអត្តចរិតដូចគាត់ដែរគ្រាន់តែទៅនៅក្នុងរូបភាពមួយផ្សេងទៀតណាអញ្ចឹងនៅពេលដែលខ្ញុំឃើញមានសន្ទុះនៃការជជែកវែកញែកពីស្ត្រីភាគច្រើនទៅលើរឿងហ្នឹងខ្ញុំមានអារម្មណ៍មួយសប្បាយចិត្តដោយសារតែខ្ញុំគិតថាស្ត្រីសម័យបច្ចុប្បន្នគាត់ហាក់បីដូចជាបានយល់ដឹងពីសិទ្ធិរបស់ខ្លួនឯងហើយទៅពេលមើលរឿងហ្នឹងទៅឃើញតួស្រីនេះគឺគាត់រងនៅភាពអយុត្តិធម៌ច្រើនដូចជាបែបថាម្ដាយក្មេកហើយនឹងបងថ្លៃហ្នឹងគឺធ្វើបាបខ្លាំងមែនតើហើយតួស្រីគឺអត់មានឆ្លើយតបអីទេអញ្ចឹងគាត់មានតែពាក្យអត្រមនៅក្នុងខ្លួនហ្នឹងអញ្ចឹងមើលទៅគឺថាយើងសង្កត់ថាបើខ្ញុំជាតួស្រីវិញខ្ញុំចេះខ្ញុំចង់យើងអត់អាចទ្រាំជាមួយនឹងអំពើឬក៏អាភិបអយុធធម៌ហ្នឹងបានណាក៏ប៉ុន្តែបើខ្ញុំឆ្លោះបញ្ចាំងទៅជីវិតស្ត្រីកាលពីសម័យមុនជាពិសេសគឺបន្ទាប់ពីចប់ពីរបបប៉ុលពតមកយើងអត់សូវបានគិតអីក្រៅតែពីថាធ្វើម៉េចឲ្យមានជីវិតរស់នៅឬក៏បើសិនជាមនុស្សស្រីទៀតតាក់ទងជាមួយនឹងវប្បធម៌ផ្នែកកំណត់សង្គមនៅពេលដែលគាត់រៀបការហើយទៀតគឺអាចនិយាយបានថាខ្ញុំធ្លាប់ឮពាក្យមួយគេនិយាយថានៅពេលដែលយើងការចេញពីផ្ទះយើងទៅយើងគឺជាទ្រព្យសម្បត្តិនៅក្នុងគ្រួសារខាងប្តីអញ្ចឹងគេធ្វើអីដាក់ឬក៏ជួបនៅភាពអយុត្តិធម៌មិនក៏ដោយគឺមានតែពាក្យថាស៊ូទ្រាំទេទ្រាំដើម្បីកូនធ្វើម៉េចកុំឲ្យគ្រួសារនឹងបែកបាក់អញ្ចឹង
អឺសម័យនោះគឺថាខ្ញុំគិតថាទាំងចំណេះដឹងទាំងការអប់រំស្ត្រីក៏គាត់អត់សូវទទួលបានដែរបន្ទាប់ពីយើងចប់ពីសង្គ្រាមមកអញ្ចឹងវាធ្វើឲ្យជីវិតរបស់ពួកគាត់មើលទៅគឺជួបនៅរឿងដែលត្រូវតស៊ូត្រូវអត់ធ្មត់ដូចពាក្យលោកស្រីពាន់ភូមិផាក៏និយាយអញ្ចឹងថាស្ត្រីសម័យមុនមានតែពាក្យថាស៊ូទ្រាំហើយនឹងរងចាំប៉ុន្តែមកដល់ពេលបច្ចុប្បន្នខ្ញុំឃើញថាយើងចាប់ផ្ដើមយល់អំពីសិទ្ធិរបស់ខ្លួនឯងស្ត្រីផ្ទាល់គាត់ចាប់ផ្ដើមនិយាយថាគិតទៅដល់ការជ្រើសរើសដៃគូជីវិតអីហើយខ្ញុំអានច្រើនតាក់ទងជាមួយនឹងការជ្រើសដៃគូប៉ុន្តែនៅក្នុងធម្មជាតិមិនមែនតែរឿងមនុស្សទេនៅក្នុងធម្មជាតិគេមានពាក្យថា mate selection អញ្ចឹងទាំងធម្មជាតិរបស់មនុស្សរបស់សត្វហ្នឹងគឺត្រូវការមានដៃគូជីវិតហើយខ្ញុំចាប់អារម្មណ៍មួយថាសត្វដែលចិញ្ចឹមកូនដោយទឹកដោះត្រូវការរស់នៅរួមគ្នាជាសង្គមជាប្តីប្រពន្ធដើម្បីមើលថែកូនប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមជ្រើសរើសដៃគូជីវិតយើងមានគ្រួសារទំនួលខុសត្រូវធ្ងន់មែនទែនទៅលើមនុស្សស្រីឬក៏សំបីតែសត្វក៏ដោយសត្វដែលចិញ្ចឹមកូនដោយទឹកដោះភេទញីឬក៏ជាម្ដាយហ្នឹងគឺគាត់មានទំនួលខុសត្រូវធ្ងន់ជាងឪពុកឬក៏ភេទឈ្មោលអញ្ចឹងការដែលយើងសម្រេចចិត្តជ្រើសរើសគូជីវិតមានគ្រួសារហ្នឹងគឺថាមនុស្សស្រីត្រូវលះបង់ឬក៏គាត់អាចត្រូវរ៉ាប់រងរឿងច្រើនជាងមនុស្សប្រុសអញ្ចឹងអានេះជាចំណុចមួយដែលខ្ញុំចង់ចែករំលែកដូចគ្នាថានៅពេលដែលយើងជ្រើសរើសដៃគូជីវិតគឺជាមនុស្សស្រីត្រូវតែប្រុងប្រយ័ត្នមែនទែនខ្ញុំចាប់អារម្មណ៍ថានៅក្នុងសាច់រឿងហ្នឹងគឺក្រោយតពីមានអារម្មណ៍ថាអត់ពេញចិត្តជាមួយនឹងទង្វើរបស់ម្ដាយក្មេកហើយបងថ្លៃហ្នឹងគឺទង្វើរបស់ប្ដីមើលយូរយូរទៅគឺកាន់តែខឹងប្ដីដោយសារតែក្នុងសាច់រឿងហ្នឹងគឺគាត់ហាក់បីដូចជាអត់បង្ហាញពីទំនួលខុសត្រូវអត់បង្ហាញពីការការពារឬក៏ពេលខ្លះហាក់បីដូចជាអត់បានផ្ដល់ក្តីស្រឡាញ់ហ្នឹងទៅឲ្យប្រពន្ធណាគឺគាត់ដូចជារៀងតុនខ្សោយហើយគាត់តាមទៅលើម្ដាយនឹងអ្វីដែលបងថ្លៃនិយាយពេកអញ្ចឹងឲ្យខ្ញុំគិតថាស្ត្រីនៅពេលដែលយើងរៀបការចេញទៅការដែលយើងមានលវិថាបរោះជាប្តីដែលគាត់អាចការពារយើងគាត់មើលថែយើងបានអានឹងជាភាពកក់ក្ដៅមួយដែលសំខាន់ខ្លាំងមែនទែនហើយខ្ញុំចាប់អារម្មណ៍ទាំងទៅក្នុងសាច់រឿងហ្នឹងគឺនៅពេលដែលពួកគាត់រៀបការមួយគ្នាហ្នឹងជាវប្បធម៌ពីសម័យមុនផងហើយខ្ញុំជឿថាអានឹងវាមិនតែនៅក្នុងវប្បធម៌ខ្មែរយើងទេសូម្បីតែខ្ញុំធ្លាប់អាននៅក្នុងវប្បធម៌របស់ប៉ែកអឺរ៉ុបប្រហែលឆ្នាំមុនក៏ដែរអាការរៀបការហ្នឹងវាមិនមែនជារឿងរបស់កូនកន្លោះកូនក្រមុំទេប៉ុន្តែវាជារឿងរបស់ចាស់ទុំទាំងសងខាងវិញមានន័យថាដូចនៅក្នុងសាច់រឿងហ្នឹងអញ្ចឹងគឺកូនកន្លោះឲ្យកូនក្រមុំក៏អត់បានស្រឡាញ់គ្នាទេប៉ុន្តែរឿងរបស់ចាស់ទុំរឿងរបស់អ៊ីអ្នកជិតខាងច្រើនជាងអញ្ចឹងនៅក្នុងវប្បធម៌អឺរ៉ុបកាលពីរាប់រយឆ្នាំមុនប្រវត្តិដែលគេនិយាយអំពីថាហេតុអីបានមនុស្សយើងមានប្រវត្តិនៃការរៀបការហ្នឹងយើងឃើញថាកាលពីសម័យមុនអាការរៀបការហ្នឹងមិនមែនរឿងរបស់កូនកន្លោះកូនក្រមុំទេប៉ុន្តែរឿងចាស់ទុំទាំងសងខាងជួនកាលរឿងទ្រព្យសម្បត្តិជួនកាលរឿងគេឈ្មោះរឿងអីអញ្ចឹងទៅអញ្ចឹងធ្វើឲ្យជីវិតគូនឹងហាក់បីដូចជាគាត់រស់នៅមួយគ្នាគាត់អត់បានព្រមព្រៀងវាអត់មានក្តីស្រឡាញ់នៅក្នុងនឹងអញ្ចឹងអានឹងក៏ជាចំណុចមួយដែលយើងអាចរៀនសូត្របានប៉ុន្តែខ្ញុំឃើញថាមកដល់សម័យបច្ចុប្បន្នយើងចាប់ផ្ដើមយល់ដឹងច្រើនយើងបើកទូលាយច្រើនឪពុកម្ដាយក៏គាត់អត់សូវបខំកូននៅក្នុងការជ្រើសរើសដៃគូជីវិតដែរពួកខ្ញុំក៏ស្គាល់មនុស្សមួយចំនួនដែលយើងស្គាល់រៀងចិត្តដិតនៅពេលដែល
ជជែកជាមួយគាត់យូរជាងការគាត់ត្រូវបានឪពុកម្ដាយគាត់ផ្សំផ្គុំអីខ្ញុំសង្កេតឃើញថាជីវិតគ្រួសាររបស់ពួកគាត់អត់សូវមានក្តីសុខទេរស់នៅជាមួយគ្នាក៏ពិតមែនប៉ុន្តែរបៀបថាដើម្បីបំពេញមុខមាត់នៅក្នុងសង្គមអីចឹងទៅប៉ុន្តែមែនតើអាជីវិតធួននៅផ្ទាល់ហ្នឹងវាអត់សូវមានសេចក្តីសុខពិតប្រាកដណាអញ្ចឹងខ្ញុំគិតថារឿងកូនភាសាស្រីប្រហែលជាអាចផ្ដល់ជាមេរៀនសម្រាប់ឪពុកម្ដាយដែរថាការរៀបការដោយការបង្ខំឬក៏ផ្សំផ្គុំជាងការអត់អាចផ្ដល់អាក្តីសុខនឹងតែឲ្យកូនហើយយើងខ្លួនឯងដែលជាស្ត្រីឬក៏ជាបុរសការជ្រើសដៃគូជីវិតគឺសំខាន់ណាស់នៅក្នុងនឹងខ្ញុំគិតថាវាជាអតិពលទៅដល់រឿងកូនទៀតអញ្ចឹងអានេះជាអ្វីដែលខ្ញុំបានរៀនសូត្រពីរឿងហ្នឹងហើយចំណុចទី2ហេតុអីបានខ្ញុំនិយាយថាអត្តចរិតរបស់ម្ដាយក្មេកឬក៏បងថ្លៃហ្នឹងអាចមាននៅក្នុងយើងទាំងអស់គ្នាដែរប៉ុន្តែមាននៅក្នុងរូបភាពផ្សេងដោយសារតែម្ដាយក្មេកហើយបងថ្លៃហ្នឹងគឺថាគាត់ឃើញកូនប្រសាហ្នឹងធ្វើអីក៏ខុសដែររហូតសង្កត់ថានៅពេលដែលជីវិតរបស់គាត់ល្អប្រសើរហើយគាត់ជួយគាត់ធ្វើម៉េចក៏ម្ដាយក្មេកហ្នឹងមើលអត់ឃើញពីចំណុចល្អដែរអញ្ចឹងអានេះនៅពេលដែលយើងក្របលណ្ដប់ទៅដោយអារម្មណ៍ស្អប់អារម្មណ៍អីក៏ដោយអារម្មណ៍ស្រឡាញ់ក៏ដោយគឺយើងមើលអត់សូវឃើញពីរឿងល្អហើយអាក្រក់បងតោះនេះបងខ្ញុំនិយាយឲ្យសាមញ្ញថានៅពេលដែលខួរក្បាលរបស់យើងខួរក្បាលផ្នែកកណ្ដាលដែលវាទៅបន្ទុកទៅលើរឿងអារម្មណ៍ហ្នឹងវាដំណើរការខ្លាំងពេកអាខួរក្បាលផ្នែកហេតុផលថ្លឹងថ្លៃល្អអាក្រក់ហ្នឹងវាលែងសូវធ្វើការអញ្ចឹងអត់ចម្លែកទេដែលម្ដាយក្មេកនឹងបងថ្លៃទោះបីជាកូនប្រសាហ្នឹងធ្វើអីដែលល្អក៏ដោយគាត់មើលអត់ឃើញទេហើយហ្នឹងគឺមាននៅក្នុងខ្លួនរបស់យើងទាំងអស់គ្នាដែរខ្ញុំជឿថាវាមិននៅក្នុងរូបភាពម្ដាយក្មេកកូនប្រសាប៉ុន្តែអាចថានៅកន្លែងការងារនៅក្នុងសមាជិកគ្រួសារការរាប់អានមិត្តភ័ក្ដិមនុស្សដែលខុសប្លែកពីយើងមាននៅពេលដែលយើងអត់ចូលចិត្តទៅលើនរណាម្នាក់បងប្អូនចាប់អារម្មណ៍មើលថាតួគេនិយាយអីគេធ្វើអីក៏ដោយយើងមើលទៅឃើញអាក្រក់ទាំងអស់ប៉ុន្តែនៅពេលដែលមនុស្សដែលយើងស្រឡាញ់យើងចូលចិត្តវិញទោះបីជាពេលខ្លះគេធ្វើខុសតិចតួចអីប៉ុន្តែយើងមើលអត់ឃើញទេមានន័យថាអាការគិតរបស់យើងវាលំអៀងហើយហើយពីខាងក្នុងមកព្រោះថាអារម្មណ៍របស់យើងយើងចូលចិត្តយើងមិនចូលចិត្តអីអញ្ចឹងយើងព្យាយាមរកហេតុផលបើថាចូលចិត្តវិញទោះគេធ្វើខុសក៏ដោយក៏យើងរកហេតុផលបង្ហាញថាតាមពិតមិនចេះតាមពិតមិនចោះទេនៅតែល្អនៅតែអីចឹងទៅប៉ុន្តែបើយើងស្អប់នរណាម្នាក់វិញទោះគេធ្វើល្អគេធ្វើត្រូវក៏ដោយប៉ុន្តែអាខួរក្បាលយើងវាប្រឹងរកហេតុផលណាដែលបង្ហាញថាអត់ទេតាមពិតនៅតែអាក្រក់ចឹងអញ្ចឹងអាហ្នឹងគឺខ្មែរយើងថាពេលខ្លះយើងមោបាំងដោយអាភាពលំអៀងនៃសេចក្តីស្អប់និងសេចក្តីស្រឡាញ់ហើយខ្ញុំគិតថាអាហ្នឹងมันចំពោះទៅរឿងម្ដាយក្មេកកូនប្រសាប៉ុន្តែអាចសង្កេតមើលនៅក្នុងរង្វង់នៅកន្លែងការងារនៅក្នុងតំណែងដែលយើងស្គាល់គ្នាឬក៏មនុស្សដែលយើងឃើញនៅក្នុងបណ្ដាញសង្គមអីក៏ដោយជាងការម្នាក់ហ្នឹងតែយើងអត់ចូលចិត្តហើយគេធ្វើអីក៏ដោយគឺយើងរកកន្លែងទៅតតបានណាយើងព្យាយាមប្រយ័ត្នកន្លែងហ្នឹងហើយហ្នឹងគឺជាភាពលំអៀងដែលមាននៅក្នុងធម្មជាតិនៃខួរក្បាលរបស់យើងទាំងអស់គ្នានឹងឯងដូចខ្ញុំបញ្ជាក់ដដែលអញ្ចឹងថានៅពេលដែលយើងពុះកញ្ជ្រោទៅដល់អារម្មណ៍មីមួយខួរក្បាលផ្នែកអារម្មណ៍វាធ្វើការខ្លាំងខួរក្បាលផ្នែកការគិតមានហេតុមានផលរបស់យើងវានឹងថយចុះនៅមុខងាររបស់វាហ្មងឥឡូវឧទាហរណ៍សាមញ្ញក្រៅពីនឹងចេះថានៅពេលដែលយើងត្រូវឡើងឆាកទៅនិយាយអីមួយយើងចាប់ផ្ដើមមានអារម្មណ៍ភ័យយើងខួរក្បាលផ្នែកអារម្មណ៍វាធ្វើការខ្លាំងខួរក្បាលផ្នែកហេតុផលចាប់ផ្ដើមថយហី
អឺដល់ពេលយើងភ័យខ្លាំងពេកហើយជួនកាលអត់ដឹងថាត្រូវនិយាយអីឬក៏ទៅជាញ័រឡៃញ័រឈើងកាំងនិយាយអត់ចាញ់ទេទាំងដៃកាពិតយើងបានត្រៀមពីផ្ទះមកហើយថាថ្ងៃហ្នឹងមកនិយាយអីតែដល់ពេលឲ្យតែអារម្មណ៍ភ័យក្រោយតដប់ខ្លាំងពេកទៅគឺភ្លេចអស់លេងហ្មងឬក៏ឧទាហរណ៍សាមញ្ញថាអានៅពេលដែលយើងចង់បានរបស់អីមួយចុះអារម្មណ៍ដែលចង់បានខ្លាំងពេកណាយើងអត់សូវបានត្រេះរិះពិចារណាប្រើហេតុផលថាយើងពិតជាត្រូវការអានឹងចាំបាច់មែនអត់ឬក៏ជួនកាលអារម្មណ៍វាពុះកញ្ជ្រោលខ្លាំងពេកសង្កថាខ្ចីលុយគេទិញរបស់ហ្នឹងក៏បានដែរធ្វើម៉េចឲ្យតបានមកសិនអញ្ចឹងអានេះគឺខ្ញុំចង់បង្ហាញតកតងមួយរឿងអារម្មណ៍ហើយនឹងការគិតត្រេះរិះពិចារណាអញ្ចឹងព្យាយាមចាប់មើលខ្លួនឯងថាតើមានអត់របៀបអញ្ចឹងដែលយើងឃើញណាម្នាក់យើងមិនចូលចិត្តហើយយើងចេះតែទើសគេគ្រប់រឿងឬក៏ពេលខ្លះមនុស្សដែលយើងស្រឡាញ់ទោះជាគេធ្វើខុសអីបន្តិចប៉ុន្តែយើងមានអារម្មណ៍ថាអត់អីទេអាហ្នឹងគឺមាននៅក្នុងខ្លួនរបស់យើងទាំងអស់គ្នាហើយព្យាយាមប្រយ័ត្នប្រយែងកុំឲ្យអាអារម្មណ៍ស្អប់អារម្មណ៍ស្រឡាញ់ហ្នឹងវាក្របដណ្ដប់ធ្វើឲ្យយើងបែងចែកល្អខុសឬក៏ត្រឹមត្រូវមិនត្រឹមត្រូវលេខបានណាអញ្ចឹងអានេះជាចំណុចមួយដែលខ្ញុំចង់ចែករំលែកកុំឲ្យទៅថាឃើញខឺតម្ដាយក្មេកបងថ្លៃត្រាប់គាត់ចេះត្រាប់គាត់ចុះប៉ុន្តែភ្លេចគិតថាតែពុតអាចំណុចមិនល្អហ្នឹងនៅក្នុងខ្លួនរបស់យើងក៏មានដែរហើយព្យាយាមចាប់ព្យាយាមសង្កេតមើលខ្លួនឯងហើយកុំឲ្យអាហ្នឹងវាដឹកនាំជីវិតរបស់យើងអញ្ចឹងអានេះជាអ្វីដែលខ្ញុំបានរៀនសូត្រពីរឿងកូនប្រសាស្រីហើយខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាហើយបើសិនជាខ្ញុំនិយាយអីទៅអាចថាប៉ះពាល់ដល់អពលជាតិបងប្អូនទាំងអស់គ្នាក៏សំទោសដែរនេះជាការចែករំលែកខ្លះៗរបស់ខ្ញុំហើយអរគុណបងប្អូនទាំងអស់គ្នាម្ដងទៀតសម្រាប់ការទស្សនា podcast នេះហើយយើងជួបគ្នានៅ podcast ក្រោយបន្តទៀត